কোড়ি ទៅព្រះបង្គំជាខ្ញុំខ្ញុំម្ចាស់សូមលំអានកាយក្រាបថ្វាយបង្គំព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនីតនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រត្រីព្រះវររេតមេដាជាតិខ្មែរជាទីគ្រប់ស្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមគ្រប់ជម្រាបសួរទ្រង់ទស្សនកិច្ចជនទាំងក្នុងនិងក្រៅប្រទេសជាទីគ្រប់និងជាទីមេត្រី អរិយ្យពេមួយឆ្នាំពេញព្រះរិសកម្មភាពនិងសកម្មភាពជាច្រើនរបស់ព្រះករាណាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីនិងគណៈដឹកនាំប្រសិទ្ធិរដ្ឋសភារដ្ឋភិបាលដែលជាស្នាព្រះហ័សនិងស្នាដៃជាប្រវត្តិសាស្ត្រក្នុងការអភិវឌ្ឍប្រទេសជាតិបង្កើនសេដ្ឋកិច្ចជាតិនិងសេដ្ឋកិច្ចប្រជាជនក្នុងការកសាងកេតឈ្មោះជាតិក្នុងនំបន់និងនៅលើឆាកអន្តរជាតិដើម្បីបញ្ញាញជូននូវសមិទ្ធផលជាច្រើននេះទ្រទុតិយកម្មភីជា សូមលើកយកព្រះរិទ្ធិការភិបនិងសកម្មភាពធ្វើជាព័ត៌មានสรุปលកការជຽបប្រចាំឆ្នាំជាដំបងនេះខ្ញុំសូមលើកយកព្រះរិទ្ធិការភិបរួមព្រះករណាព្រះមហាក្សត្រសម្ដេចព្រះមហាក្សត្រីនិងព្រះរិទ្ធិការភិបរបស់ព្រះករណាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាលំដាប់តទៅនេះទូព្រះបង្គំជាខ្ញុំខ្ញុំអាចាស់សូមលំឱនកាយក្រ at ថ្វាយបង្គំស្ដេចយ៉ាងតូតនិងទស្សនាដូចតទៅ ព្រះករណាជាម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិនីតីព្រះបរមរាជានុញ្ញាតជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងឯឧត្តមឧត្តមស្នងន័យឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងកងយោធពលខេមរភូមិន្ទ នឹងជាមេបញ្ជាការបញ្ជាការឋានកងតពជង្គុកអញ្ជើញចូលក្របថ្លៃបង្គំគល់ព្រះករុណាជាអមចាស់ជីវលិទ្ធតបងព្រះបាទសម្ដេចព្រះបរមនាមព្រះមហាក្សត្រនៃព្រះរាជាក្រិចកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររិមេតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជាណាចក្រកម្ពុជាប្រជិយជនសម្ដេចរាជបុត្រត្រីព្រះអនុជនរោត្តមអរុង្គស្មីឧត្តមប្រសាស្ត្រផ្ទាល់ព្រះមហាក្សត្រតំណាងមូនិធិមុតិតាឯកឧត្តមហ៊ុនមុនីប្រធានសហភាពសហព័ន្ធជីវជនកម្ពុជាយាងនឹងអញ្ជើញចូលក្របថ្វាយបង្គំគាល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំង ព្រះករណាជាអម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រុសព្រះទីនឯកឧត្តមឧត្តមសេនីឯជອນស៊ិនដឺសិនអតីតមេបញ្ជាការกองទ័ពនៃអាញាធិបតីអសនៈរបស់អង្គការសហប្រជាជាតិនៅកម្ពុជា ហើយកាត់ថាអ៊ុនតៈនឹងជីអតិតៈអភិបាលរដ្ឋអូស្ត្រាលីភ ieck ខាងលិចនឹងលោកចំទៀវអមដំណើរឯកឧត្តមបាប់លូកាងឯកអគ្គរដ្ឋទូតវិសាមច្ចនឹងពេញសមត្ថភាពនៃប្រទេសអូស្ត្រាលីប្រចាំកម្ពុជានឹងលោកចំទៀវអញ្ជើញចូលក្របខ័្វចបង្គុំគណៈសម្ដែងការគួសុំនឹងផ្្វាយព្រះពៅ ព្រះករណាជាអង្គម្ចាស់ជីវិតលុតបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជហតីប្រពៃកទីនសម្ដេចរាជបរិត្រីព្រះអំណាចរដំអរុនរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រយាងនាំលោកគ្រូអ្នកគ្រូដែលជាអ្នកសាងគ្រឿងអលង្ការនិងសម្ពិលបំពាក់ថ្មីនៃរបាំប្រជាទ្របចំនួន10រូបចូលក្រាបថ្វាយបង្គំកលនៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមរាជវាំងនាថ្ងៃទី4ខែមិថុនា ព្រះករណាជាអម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងស្ដេចជាបំពេញមហាព្រះកុសលក្នុងព្រះរាពិធីសិទ្ធទៀនវសាសាព្រះរាជទ្របដែលជាព្រះរាជសធិរដ៏ខ្ពង់ខ្ពស់របស់ព្រះករណាព្រះមហាក្សត្រនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ដែលបានរៀបចំឡើងប្រកបដោយភៀបខ្ពំខ្ពស់នៅព្រះមហាប្រាសាទខេមរិនព្រះបរមរាជវង្សព្រះក្រណឤជាអម្ចាស់ជីវិតលុតត្បូងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសំដេចព្រះមហាក្សត្រត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការដដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីប្រពៃតិទាន ព្រះអម្ចាស់ស៊ីសុវត្ថិវជិរាវុធអាក្យរិទ្ធទូតអមព្រះរេខុតកាល័យព្រះមហាក្សត្រនិងព្រះអម្ចាស់ស៊ីសុវត្ថិទេសោទីប្រឹក្សាអមព្រះរេខុតកាល័យព្រះមហាក្សត្រនិងជានាយកសាលារបំប្រជត្របសម្ដេចរាជបុត្រត្រីព្រះរាមរដំបពផាទេវីនិងគណៈបដ្ឋភូ មន្ត្រីសាលារបចាំព្រះរាជក្របសម្ដេចរាជបត្រីព្រះរាជនរោត្តមបុផាទេវីយាងនឹងអញ្ជើញចូលក្រាបថ្វាយបង្គំគោរនៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងនាថ្ងៃទី7ខែសីហា ព្រះករណាជាម្ចាស់ជីវិតលើដបងជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតបានស័ព្ប្រិរិទ្ធិហឫទ័យប្រពៃទៀតានវត្ថអនុសាសរីដមិណ្ឌអម្ល័យខ្ពង់ខ្ពស់ចំពោះព្រះអង្គសិសវ័តវជាជីវរវុធនិងគណៈបណ្ឌភូទទួលបានសិភៅស្ដីពីព្រះរាជជីវៈប្រវត្តិនិងស្នាដៃនិងស្នាព្រះហរដ៏ដងអម្ដំជាប្រពរប្រសាររបស់ព្រះករណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាខ្មែរជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុត នាថ្ងៃទី15ខែកញ្ញាព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីនរោត្តមមណីមនីតសីហនុព្រះវររាជមាតាជីវិតស្ដេចខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គទាំងទ្វេសັບព្រះរិច្ចាធិយ៍ព្រះបរមរាជជានញាតជូនឯកឧត្តមវ៉ាងឈីសានអនុប្រធានទីបតី នៅសាធារណរដ្ឋប្រជាមនិតចិនចូលក្របថ្វាយបង្គំគាល់នៅព្រះរាជដំណាក់ក្នុងរាធានីបេកាំងសាធារណរដ្ឋប្រជាមនិតចិនឯកឧត្តមវ៉ាងឈីសានបានទទួលថ្វាយថាមិត្តភាពរវាងសាធារណរដ្ឋប្រជាមនិតចិននិងព្រះរាជាណាចក្រកម្ពុជាមានប្រវត្តិសាស្ត្រដ៏យូរលង់ណាស់មកហើយ ជាពិសេសដំណែងតំណែងមន្ត្រីពេទ្យក្នុងគិលសហប្រតិបត្តិការរវាងប្រជាជននៃប្រទេសយើងតាំងពីមានការរីកចម្រើនក្នុងលក្ខខណ្ឌល្អវិសេសវិសាលអាស្រ័យដោយព្រះរាជតម្រិះដ៏ភ្លឺស្វាងបំផុតរបស់ប្រក្រតនាព្រះវររេជបៃតាจิตខ្មែរព្រះបរមរតនកោតจิตទីសកលដ៏គង់គពុបំផុតព្រះអង្គបានចងស្ពានមេត្រីជាមួយថ្នាក់ដឹកនាំកម្ពុជាក្នុងសម័យកាលមុនមុនមានដូចជា ឯកឧត្តមប្រធានម៉ៅសេតុងឯកឧត្តមប្រធានជូអ៊ីនឡាយព្រមទាំងថ្នាក់ដឹកនាំកម្ពុជាក្នុងចំនួនក្រោយៗមកទៀតបានធ្វើឲ្យទំនាក់ទំនងមិត្តភាពរវាងកម្ពុជាចិនមានការរីកចម្រើនរងរឿងរហូតដល់សប្តាហ៍ថ្ងៃនេះព្រះក្រណាជាអមាចារ្យជីវិតលទ្ធដបងព្រះបាទសំណាច់ព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសំណាច់ព្រះមហាក្សត្រត្រីព្រះវររាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្ទ ព្រះរាជហតីស្ដេចជៀងជាប្រជាធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រះរាជកម្មវិធី100ព្រះវសាសានៃព្រះបិតាអៃគ្រីជាតិតបតាមសេចក្តីថ្ល្វាយបង្គំសំជៀងពីសํานាក់អៃដាមស៊ីជីងពីងប្រធាននាយកធិបតេយ្យសាធនរដ្ឋប្រជាមានជនព្រះក្រណនាជាម្ចាស់ជីវលិទ្ធត្បូងព្រះបាទសំដាច់ ព្រះបរមនាមព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្រិរិទ្ធតីស្ដេចជាងជាព្រះកិត្តិយសដ៏ខ្ពង់ខ្ពស់ក្នុងពិធីបើកការប្រកួតកីឡាអូឡ িম ពិករដូវរងានៅរដ្ឋធានីបេកាំងសាធារណរដ្ឋប្រជាមានិតចិនឯកឧត្តមអ៊ីស្ម៉ាអែលហ្សាបរីប៊ីនយ៉ាកុបនាយករដ្ឋមន្ត្រីប្រទេសម៉ាឡេស៊ី ទទួលបាននូវមហាកិត្តិយសដល់គពងខ្ពស់ដោយបានព្រះក្រណនាជាម្ចាស់ជីវិតតំបងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរិទ្ធិរតីព្រះពលជទីននៅព្រះរាជសាវនាការដ៏វិសេសវិសាលជូនឯកឧត្តមនាយរដ្ឋមន្ត្រីម៉ាឡេស៊ី ព្រះករណាជាអម្ចាស់ជីវិតលើដ្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេខិនតីអៃដាមអ៊ិនសាលេសមូហាម៉េតអាមេតអាសារីជួបក្លាប់្វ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  អ៊ីតដាមអឹមប៊ូឡាប្រធានសភាជាន់ទីបនៃសាធារណរដ្ឋឥណ្ឌាបានទទួលមហាកិត្តិយសដល់គពងគពូបំផុតដោយព្រះករាណាជាម្ចាស់ជីវិតតាបោងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាជំនះកម្ពុជាជាទីសក្ការៈដល់គពងគពូបំផុតព្រះអង្គសព ព្រះរិខិតរតីប្រពៃគទីននៅព្រះរិខ្សសវិនាការដ៏វិសេសវិសាលជូនឯកឧត្តមប្រធានសភាជាន់ទីបដែលប្រព្រឹត្តទៅនៅក្នុងព្រះទីនាងទេវីវិនិច្ឆ័យព្រះបរមរជ្ជវង្សព្រះក្រណាជាអមាចារ្យជីវិតលុតត្បូងព្រះបានសំណាច់ព្រះបរមនីតព្រះមហាក្សត្រស័ព្ប្រិខិតរតីប្រពៃគទីនឯកឧត្តមចនអាសត្រមអង្ក្រោដាសចូលក្រាបថ្វាយបង្គំគោរថ្វាយសតាំង ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរេខរតីប្រពៃណីអៃដាមមូហាម៉េតជីណាចូលក្រាបថ្វាយបង្គំគោរថ្វាយសាទ ANG <Sanly> ក្នុងឱកាស ដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃសាធនរដ្ឋម៉ាល់ឌីវតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ម៉ាល់ឌីវប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកកព្រះក្រណាជាម្ចាស់ជីវិតលឹតត្បូងព្រះបានសំដេចព្រះបរមនាមព្រះមហាខស័តនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីប្រពៃជនលោកជំទាវកូលុន Apple Hamila Chaminda Inoka Kolon ចូលក្របខ័្វាយបង្គំកွာថ្លៃសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសលោកជំទាវត្រូវបានរដ្ឋអភិបាលនៃសាធារណរដ្ឋសង្គមនិយមប្រជាធិបតេយ្យស្រីលង្កាតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស្រីលង្កាប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រ <minutes paid off> ះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងជាព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហរតីប្រពៃគទីនឯកឧត្តមលោកជំទាវជាសមាជិកសមាជិកានិងលេខាគ Rapptra នៃឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមចូលក្រាបថ្វាយបង្គំគោរនៅព្រះបរមរាជវាំងនាថ្ងៃទី 11ខែសុភាឆ្នាំ2022ក្នុងឱកាសដែលព្រះអង្គសពព្រះរាជរតីស្តេចជាងជាប្រជាធិបតេយ្យដ៏ខ្ពង់ខ្ពស់បំផុតក្នុងពិធីបើកសម័យប្រជុំលើកទី35របស់ឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមព្រះក្រណាជាអាចារ្យជីវិតលើត្បូងព្រះបាទសំដេចព្រះបរមនាយព្រះមហាខសាត់នៃព្រះរាជណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតី ប្រពៃគតិណលោកជំទាវអ៊ីតសែលការីណាចិនចាន់ចូលក្រាបថ្វាយបង្គំកွာថ្វាយសាតាំងនៅព្រះទីនាងទេវីវិនិច្ឆ័យព្រះបរមរាជវង្សក្នុងឱកាសដែលលោកជំទាវត្រូវបរតថាភិបាលនៃសាធិរដ្ឋប៉ាណាម៉ាតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ប៉ាណាម៉ាប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះក្រណ النا ចាស់មកចាស់ជីវិតលុតត្បូងព្រះបាទសម្ដេចព្រះបរមនាមិតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរាជハតីប្រពៃទីនឯកឧត្តមផัญយរ័ត្នភូលធូបអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រថៃប្រចាំកម្ពុជានិងមន្ត្រីស្ថានទូតថៃចូលក្រាបថ្វាយបង្គំគោរនៅព្រះមហាប្រសាទខេមរិន ក្នុងគណៈពេលដែលអេចិដំអាគេរីតុថៃបាននាំមកនៅដងវាយថ្្វាយព្រះករាណាព្រះមហាក្សត្រមានជាអង្កត់ចំនួន3000គីឡូក្រាមតាមបីថ្្វាយនៃការចូលរួមដង្ហែតាមព្រះរាជកម្មភាពនុសធ ᱣ ដងអម្ដំរបស់ព្រះអង្គព្រះករាណាជាម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហរតីប្រពៃគទីនអេចិដំចាក់កើពីឡេត ឯករដ្ឋទូតវិសាមញ្ញនឹងពេញសម្បត្តិភាពនៃសាធារណរដ្ឋបារាំងប្រចាំកម្ពុជានឹងបានដឹកនាំគណៈប្រតិភូអញ្ជើញចូលក្របថ្វាយបង្គំគាល់សម្តែងការគួរសមនិងថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំងវេលាថ្ងៃទី23ខែឧសភាព្រះករាជាអាមាចារជីវិតលោកត្បូងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានស័ព្ទព្រះរិច្ចាធិ proprieten ឯកឧត្តមរឹមហ្គោយ៉ូហានេស van vikaden ចូលក្របផ្្វាយបង្គំ꽌ផ្្វាយសាតាំងនៅព្រះទិនាងទេវីវិនិច្ឆ័យព្រះបរមរាជវង្សក្នុងឱកាសឯកឧត្តមត្រូវបារតភិបាលនៃព្រះរាជណាចក្រហូឡង់តាំងតាំងជាអគ្គរិយទូតវិសមញ្ញនឹងពេញសមត្ថភាពរបស់ហូឡង់ប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះមាតសម្ដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរិខិតីប្រពៃគុណឯកឧត្តមអ៊ិនស៊ីហ្សាបាអូរីអក្យរតទូតវិសាមញ្ញនឹងពេញសម្បត្តិភាពនៃសាធារណរដ្ឋហុងគ្រីប្រចាំកម្ពុជាក្នុងលោកជំទាវព្រមទាំងសហការីជោគក្រប្ផ្វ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  ដើម្បីក្រាបថ្វាយបង្គំលាព្រះករាណាក្នុងឱកាសដែលឯកឧត្តមបានបញ្ចប់អាណត្តិបេសកកម្មកาទូតនៅកម្ពុជាព្រះករាណាចាំអាចជីវិតលទ្ធបុងព្រះបាទសម្ដេចព្រះបរមនាយព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាព្រះអង្ងបានសព ព្រះរាជរតីព្រះប្រាទីនព្រះអង្គម្ចាស់ស៊ីសុវត្ថិសោទិពក្សាសាអមព្រះរាជកោតការឡៃព្រះមហាក្សត្រយាងដឹកនាំគណៈបណ្ឌិតភូតន្ត្រី모 zart អាចអង្គកោដែលមានលោក Aaron Copland ជានាយកបរតិបត្តិចូលក្របថ្លៃបង្គំកွာសម្តែងការកុសមនឹងថ្វាយព្រះពរនៅក្នុងព្រះបរមរាជវាំង ព្រះករណាជាអម្ចាស់ជីវិតដ្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិខិត័យប្រពៃជនឯកឧត្តម Jose Borges <coughs> Santos Júnior ចូលក្រាបថ្វាយបង្គំគោរថ្វាយសាទាងនៅព្រះទីនាំងទេវវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសដែលឯកឧត្តមតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសម្បទាភាពរបស់ប្រេស៊ីលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះករណាជាអមាចជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្ទព្រះរេជរតីប្រុសព្រះជាទីនឯកឧត្តមគ្រីស្ទីនប៊ឺកឺសអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសម្បទានៃសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់ប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគាល់នៅក្នុងព្រះបរមរាជវាំងដើម្បីក្រាបថ្វាយបង្គំលាក្នុងឱកាសដែលឯកឧត្តមបានបញ្ចប់អាណត្តិពេស្កកម្មការទូតនៅកម្ពុជា ព្រះករណាជាម្ចាស់ជីវិតដងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីស្គរដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិខិត័យប្រពៃគុណលោកជំទាវអូនាអ៊្សាកិវចូលក្រាបថ្វាយបង្គំក or ថ្វាយសាទាងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំង ក្នុងឱកាសដែលលោកជំទាវត្រូវបានឧបភិបាលនៃរដ្ឋអ៊ីស្រាអែលតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អ៊ីស្រាអែលប្រចាំកម្ពុជាដែលមានវិេសនដ្ឋាននៅទីក្រុងបាងកក។ព្រះករាជាជាម្ចាស់ជីវិតតាបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទិសករដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធរតីប្រពៃទីនអៃដាំបណ្ឌិតមូហាម៉ាត់អាប់ឌុលការីម អ៊ិសាអក្យលេខិតិកានៃអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនិងគណៈប្រតិភូអបដំណើរអញ្ជើញជួបក្រាបថ្វាយបង្គំគាល់នៅព្រះមហាប្រសាកាមរិនព្រះបរមរាជវង្សព្រះក្រណះជាមកចាស់ជីវិតលោកតបងព្រះបានសម្ដេចព្រះបរមានិយព្រះមហា ksat នៃព្រះចិនចក្រកម្ពុជាជាទិសករដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធរតីប្រពៃទីនលោកចំទៀវអៃដាអ៊ុនលូ អគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធារណរដ្ឋទួរគីប្រចាំកម្ពុជាជួបក្របខ្វាយបញ្គំកលក្នុងឱកាសដែលលោកជំទាវអគ្គរដ្ឋទូតសាធារណរដ្ឋទួរគីបានបញ្ចាំអាណត្តិពេស្កកម្មការទូតនៅកម្ពុជាក្នុងអាណត្តិដែលមានរយៈពេលជាង4ឆ្នាំកន្លងមកព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសព ព្រះរាជハតីប្រុសប្រជាទីនឯកឧត្តមចំរ៉ាន់ប៊ីយ៉ាំបាស៊ូរ៉ែនជួរក្រប្វ្វ្វាយបញ្គំកွာ្វ្វាយសាតាំងនៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសឯកឧត្តមត្រូវបានអធិបាធិបាលនៅប្រទេសម៉ុងគូលីតាំងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ម៉ុងគូលីប្រចាំកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងរៀងចាន ព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីស្តេចជាងជាព្រះរាជាធិបតីភាពដ៏ខ្ពង់ខ្ពស់ក្នុងឱកាសបុណ្យរខតិវិ9វិជការដែលបានរៀបចំឡើងយ៉ាងមហោឡារិកអធិកអធមនៅដំបន់ដីបម្រុងត្បូងដំកូនឈើស្ថិតនៅក្នុងភូមិសម្បួមាស ក្រុមស្នងស្រុកបានណន់ខេត្តបាត់ដំបងក្រោមកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធរវាងក្រសួងព្រះបរមរាជវាំងក្រសួងកសកម្មរុក្ខាប្រមាញ់និងនេសាទជាមួយនឹងអាជ្ញាធរប្រជារាជក្នុងខេត្តបាត់ដំបង ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្រិយរិទ្ធិរតីប្រពៃគុទីនឯកឧត្តមជូលីយូជែលត្រេសទីប្រឹក្សាអមព្រះរាជខុទ្ទកាល័យព្រះមហាក្សត្រចូលក្រាបថ្វាយបង្គំគោរសម្ដែងការគួសសម្បត្តិនិងថ្វាយព្រះពរនៅព្រះមហាបសាត្រខេមរិនំក្នុងព្រះបរមរាជវាំង ព្រះក្រណណាជាអង្គម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជកំណត់័យប្រពៃទីនឯកឧត្តមផัญយរៈ ពូធុបអក្យរិយទូតវិសមាញ់នឹងពេញសមត្ថភាពនៃព្រះរាជិនាចក្រថៃប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគោរនៅព្រះមហាប្រស័តខេមរិនក្នុងព្រះបរមរាជវងនាថ្ងៃទី16ខែកក្កដាដើម្បីក្រាបថ្វាយបង្គំលាព្រះករាណាព្រះមហា ksat ក្នុងឱកាសដែលឯកឧត្តមអក្យរិយទូតនៃព្រះរាជិនាចក្រថៃបានបញ្ចប់អាណត្តិបេសកកម្មការទូតនៅព្រះរាជិនាចក្រកម្ពុជា ព្រះករណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រុសវិទ្យាទីនឯកឧត្តមអាកូស៊ីហូអង់ដ្រេដឺកាល់វេហូហ្វរណាន់ដេសចូលក្រាបថ្វាយបង្គំគោរថ្វាយសាទ ANG នៅព្រះទីនាំងទេវីវិនិច្ឆ័យព្រះបរមរាជវាំង ក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋអង្គូឡាតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់អង្គូឡាប្រចាំកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហានូយព្រះករុណាជាម្ចាស់ជីវិតល្អដងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃប្រទេសជាតិកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជハរតីប្រពៃទីនលោកចំទៀខៃ កែម៉ាលីស៊ីសូដាឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនឹងជាអគ្គរិទ្ធិទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រះរាជាណាចក្រកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមនិតជនចូលក្រាបថ្វាយបង្គំគាល់នៅព្រះមហ াপ্র សាទខេមរិន្ទព្រះបរមរាជវាំង ព្រះក្រណាជាអមចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរេជហរតីប្រោប្រយត្តិទីនលោកជំទាវអ៊ុលគូកូកាវេចូលក្រាបថ្វាយបង្គំគោរថ្វាយសាតាំងនៅព្រះទីនាងទេវីវិនិច្ឆ័យព្រះបរមរាជវាំងក្នុងឱកាសលោកជំទាវត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋទូគីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសម្បទាភាពរបស់ទូគីប្រចាំកម្ពុជា ព្រះករណាជាអម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រុសប្រជាទីនឯកឧត្តមវ៉ាងជីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាមានិតចិន អំណាចដោយឯកឧត្តមវ៉ាងវិនជៀនអក្យរតទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសាធនរដ្ឋប្រជាមនិតចិនប្រចាំប្រទេសរាជានិជ្ជកម្ពុជាអញ្ជើញចូលរដ្ឋថ្លែងបង្គំកွာសម្ដែងកាគោរសម្នៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមរាជវាំងនាថ្ងៃទី3ខែសីហា មានព្រះរាជអង្គការប្រពៃយទាននឹងការសម្ដែងសម្ណារក្នុងពេលនោះព្រះករាណាជាម្ចាស់ជីវិតតាបងជាទីគ្រប់ស្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជហតីថ្លៃអំណរគុណនឹងស្វាមីយ៉ាងរយៈតកក្តៅចម្ពោះវត្តមានឯកឧត្តមវ៉ាងយីទីប្រឹក្សារដ្ឋនឹងជារដ្ឋមន្ត្រីក្រសួងកាពុរទេសនៃសាធារណរដ្ឋប្រជានិតចិនដែលបានអញ្ជើញមកចូលរួមក្នុងគិច្ចប្រជុំថ្នាក់ដឹកនាំរដ្ឋមន្ត្រីកាពុរទេសអាស៊ានលើកទី55 រួមជាមួយនឹងបੰដាប្រទេសពាក់ព័ន្ធនឹងយុទ្ធសាស្ត្រភំពេញព្រមទាំងបានឆ្លៀតពេលវេលាដ៏មានតម្លៃចូលក្រាបថ្វាយបង្គំកលព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះឯកឧត្តមវ៉ាងជីទីប្រកាសរដ្ឋនឹងជារដ្ឋមន្ត្រីក្រសួងកាប្រទេសនៃសាធារណរដ្ឋប្រជាមន្រ្តីចិនបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅចំពោះការប្រុសប្រតិធាននៅព្រះរាជសាវិនាការដ៏វិសេសវិសាលនេះឯកឧត្តមបានទូលថ្វាយអំពីសេចក្តី គោរពដឹកនឹករលឹកនឹងព្រះពុជ័យមង្គល២ឯកដំស៊ីជីមពីងប្រធានឥទ្ធពល័យសាធនារដ្ឋប្រជានិតចិននឹងគណៈដឹកនាំកម្ពុជាចិនថ្វាយប្រកាសចាំម្ចាស់ជីវលិតត្បូងនឹងសម្ដេចព្រះមហាស្ត្រៃព្រះវររាជមិតាជីតខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ព្រះករាណាជាម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីគោរពសក្ការដដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិទ្ធនតីប្រពៃវទានព្រះអង្គមូហាម៉េតប៊ីនអាប់ឌូរ៉ាម៉ាន់អត្តានីអព្พนយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅរ៉ាកាតានិងសហការីអញ្ជើញចូលក្រ័ព្វថ្វាយបង្គំគាល់សម្ដែងការគុសំនៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមវិជ័យនាថ្ងៃទី4ខែសីហា ក្នុងឱកាសដ៏ប្រសើរនេះព្រះអង្គម្ចាស់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៃរាជកដ្ឋាបានថ្លែងងាយវឌ្ឍនសាវរីយាជាសម្ពៅដោយមានលម្អនៅក្បោបក្បាច់រចនាតាមប្រពៃណីដ៏តការនរបស់ប្រជាជាតិកម្ពុជាថ្លែងព្រះករណាជាម្ចាស់ជីវិតលើដីបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត។ដោយឡែកព្រះករណាជាម្ចាស់ជីវិតលើដីបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា បានសັບប្រិហតីប្រពៃទៀនមធុមសោប្រីប្រកបដោយដំឡៃខ្ពងខ្ពស់បំផត់ជូនព្រះអង្គម្ចាស់អุปនាយករដ្ឋមន្ត្រីទទួលបានផ្ទាល់ប្រាក់ដែលជាងចម្លាក់ប្រកបដោយទេកកោសលខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលឹកនៅក្បាច់កាភឝតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរ ព្រះករណាជាម្ចាស់ជីវិតលើដងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រពៃណីលោកជំទាវជស្ទីន រមន្នអគ្គរិយទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃព្រេនីជនាចាណតវេសប្រចាំកម្ពុជាចូលក្រាបថ្វាយបង្គំគល់នៅព្រះមហាប្រាសាទខេមរិនក្នុងព្រះបរមរាជវាំងនាថ្ងៃទី8ខែសីហាដើម្បីក្រាបថ្វាយបង្គំលាព្រះរាជនាយកព្រះមហាគស័តក្នុងឱកាសដែលលោកជំទាវអគ្គរិយទូតនៃព្រេនីជនាចាណតវេសបានបញ្ចប់អាណត្តិបេសកកម្មកាតੂប្រកបដោយជោគជ័យអរិយ្យពេលចំនួនជាង3ឆ្នាំកន្លងមក លោកចំទៀវអាក្យរីតូតនៃប្រជញ្ញាចក្រណូវេសសូមថ្លែងអំណរប្រជាជនដ៏ជ្រាកជ្រៅចំពោះបំផុតថ្វាយប្រកបណាចំពោះម្ចាស់ជីវិតដបងដែលព្រះអង្គព្រមប្រតិទានរួមចំណាយបង្កកាងារងារស្រួលគ្រប់បែបយ៉ាងឲ្យលោកចំទៀវអាក្យរីតូតណូវេសបានសម្ដេចនៅភារកិច្ចការទូតដ៏វិសេសវិសាលនេះ ព្រះគណាចអាចារ្យជីវិតលុតត្បូងព្រះបាទសម្ដេចព្រះបរមនាមព្រះមហាក្សត្រនៃប្រជាជនចក្រកម្ពុជាជាទីសកលដកកំពង់គពូបំផត់ព្រះអង្គសពរិខាតីប្រពៃទីតឯកដំវិលហែម ម៉ាស៊ីមីឡែនចូលក្រាបថ្វាយបង្គំគោរថ្វាយស័ត tang នៅព្រះទិញាងទេវីវិនិច្ឆ័យនាថ្ងៃទី11ខែសីហាក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋាភិបាលនៃសាធារណរដ្ឋអូទ្រីសត任តាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អូទ្រីសប្រចាំប្រទេសនជាតកម្ពុជាដែលមានវិសណ្ឋាននៅទីក្រុងបាងកក ព្រះគណាចអាចារ្យជាផលិតត្បូងព្រះបាទសំណាច់ព្រះបារមនីតព្រះមហាក្សត្រនៃប្រជាជាតិកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានស័ព្ទរិទ្ធិឫទ្ធីប្រពៃទីនឯក edom អលិកចេចជើ ចូលក្រាបថ្វាយបង្គំគោរថ្វាយស័ត tang នៅព្រះទិញាងទេវីវិនិច្ឆ័យប្របរំរិទ្ធិវាងនាថ្ងៃទី17ខែសីហាក្នុងឱកាសដែលឯកឧត្តមត្រូវបរដ្ឋាភិបាលនៃសាធនរដ្ឋឈីលីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់ឈីលីប្រចាំប្រទេសនជាតកម្ពុជាដែលមាននិវេសនៈឋាននៅទីក្រុងបាងកក ព្រះករណាជាអមាចារ្យព្រះលត់ដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិទ្ធតិប្រពៃធានឯកឧត្តមវ៉ារ៉ាំកាសូយ៉ាន់ យោក្រាបថ្្វាយបង្គំកွာថ្្វាយសាតាំងនៅព្រះទិញនាងទេវីវិនិច្ឆ័យព្រះបរមរាជវងនាថ្ងៃទី18ខែសីហាក្នុងឱកាសដែលឯកឧត្តមត្រូវបានរដ្ឋអភិបាលនៃសាធនរដ្ឋអាមេនីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពរបស់អាមេនីប្រចាំប្រទេសនជកកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហាណូយ ក្នុងឱកាសកង្គុំពិនិត្យព្យាបាលប្រ ਲੇ យសុខភាពនៅទីក្រុងប៉េកាំងសាធារណរដ្ឋប្រជាមានិតចិនព្រះករាណាជាអម្ចាស់ជីវិតត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្ររាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះរាជហឫទ័យស្ដេចយាងបំពេញព្រះរាជទស្សនកិច្ចនៅខាត់ហ៊ូណាននៃសាធារណរដ្ឋប្រជាមានិតចិនមានរយៈពេល3ថ្ងៃ តបតាមសេចក្តីក្រាបថ្វាយបង្គំសំយាងពីសំណាក់ឯកឧត្តមស៊ីជីនពីងប្រធាននាយកប្រតិភិបតីនៃសាធារណរដ្ឋប្រជាមិនដជិន នៅក្នុងឱកាសនោះឯកឧត្តមលេខាភៈនៃគណៈកម្មាធិការប៉កុមនីចិនខេត្តហ៊ូណានក៏បានរំលឹកអំពីការប្រពខូបប្រសូត100ព្រះវស្សានៃព្រះករណាព្រះវររាជបិតាជីតខ្មែរព្រះបរមរតនកោដជីតទីសករាដ៏កំពុងខ្ពស់បំផុតនៅរដ្ឋធានីបេកាំងព្រមទាំងការផ្តល់នៅសម្ភិរិយនិងប្រឹក្សាពេទ្យជួយដល់កម្ពុជាក្នុងការប្រយុទ្ធប្រឆាំងជំងឺកូវីដ -19 អាយ៉ីដោមម៉ាណែលម៉ារេរ៉ូក្រូសនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគីបាទទួលបាននូវមហាក្រិត្យយុទ្ធដ៏កំពុងកំពូដោយបានប្រកាសនា ជាអមាចារ្យជីវលិតដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហរតីប្រពៃទៀតាននៅព្រះរាជសាវនាកាដ៏វិសេសវិសាលជូនឯកឧត្តមនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាដែលប្រព្រឹត្តទៅនៅក្នុងព្រតិ냔ទេវីវិនិច្ឆ័យព្រះបរមរាជវាំងនាថ្ងៃទី5ខែតុលាឆ្នាំ2022 មានព្រះអង្គការសម្ដែងសម្ដាក្នុងឱកាសដល់ប្រសាទនោះព្រះក្រណៈជាម្ចាស់វិលដបងជាទីសកលដល់គពងគពូបំផត់ព្រះអង្គបានសំដាយនៅព្រះរាជរតីសមណុសរិយរាយដោយព្រះអង្គព្រមទាំងឋានដឹកនាំនិងប្រជាជាតិកម្ពុជាមានកិត្តិយសបានទទួលស្វាគមន៍ចាងកក្តាចម្ពោះវត្តមានដល់គពងគពូនៃឯកឧត្តមម៉ាណែលម៉ារេរ៉ូក្រុសនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគួយបាជាមិត្តដល់ប្រសាទរបស់កម្ពុជាបានអញ្ជើញមកបំពេញទស្សនកិច្ចនៅ ព្រះរាជាណាចក្រកម្ពុជានៅក្នុងឱកាសនោះឯកឧត្តមនាយរដ្ឋមន្ត្រីនៃសាធារណរដ្ឋគីបាបានសម្ដែងនូវសេចក្តីរីរាយដោយមានឱកាសបានអញ្ជើញមកបំពេញដំណើទស្សនកិច្ចផ្លូវការនៅកម្ពុជាហើយបានដំណើរទស្សនកិច្ចនេះឯកឧត្តមបានពិនិត្យឃើញអំពីស្ថានភាពនៃការរីកចម្រើនរបស់កម្ពុជាកាន់តែមានភាពល្អប្រសើរឡើង ព្រះករាជនាជាមច្ចជីវលឹតដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជតីប្រពររាទៀនឯកឧត្តមវ៉ូវ៉ាន់ធឿងសមាជិកក្រ័យល័យនយោបាយនិងជាលេខាធិការអចិន្ត្រៃយ៍នៃគណៈលេខាមច្ចម្បៈកូម៉ូនីវៀតណាមនិងគណៈបតប្រភូអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ឯកឧត្តមបណ្ឌិត ជាសេរាមរដ្ឋតាប្រធានាធិបតីនៃសាធារណប្រជាធិបតេយ្យទីម័រខាងកើតទទួលបាននូវមហាក្រិត្យយោដល់ក្បុងក្ពួរដោយបានព្រះក្រណនាជាមជ្ឈះជីវិតលើដបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដល់ក្បុងក្ពួរបំផត់ព្រះអង្គសັບព្រះរិទ្ធិរតីប្រពៃទីននៅព្រះរាជសាវនាការដ៏វិសេសវិសាលជូនឯកឧត្តមប្រធានាធិបតីនៃសាធារណប្រជាធិបតេយ្យទីម័រខាងកើត ព្រះករណាជាម្ចាស់ជីវិតលើដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរិទ្ធិហតីប្រពៃយាទីនលោកសាស្រ្តាចារ្យ نيك ូឡាសហ្វេវនិយុគសាលាបរាំងជុងបពីចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគោរសម្ពន្ននឹងថ្វាយព្រះពរនៅព្រះមហាប្រាសាទខេមរិន្ទក្នុងព្រះបរមរាជវាំង មានព្រះអង្គការប្រពៃចាទីនក្នុងការសំណេះសំណាលក្នុងឱកាសដ៏វិសេសវិសាលនូវព្រះករណាជាម្ចាស់ជីវិតលើត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានស័ព្ទព្រះរតិស្វាកម្មយ៉ាងកក់ក្តៅរយៈតិសិតស្នាលចំពោះវត្តមានលោកសាស្រ្តាចារ្យនាយកសាលាបារាំងចុងបព្វាដែលបានជួយក្របខ្វាយបង្គំកលព្រះអង្គក្នុងឱកាសដ៏ថ្លៃថ្លានេះ ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គសពព្រះរិច្ហរតីប្រពៃគុទីនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញដឹកនាំប្រមុខរដ្ឋប្រមុខរដ្ឋាភិបាលនៃប្រទេសជាសមាជិកអាស៊ានចូលក្របថ្វាយបង្គំគោរថ្វាយព្រះពរ ព្រះករណាជាអម្ចាស់ជីវិតលើដដបងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធរតីប្រពៃទីននៅព្រះរាជសន្ទរកថាបើកដែលមានខ្លឹមសារដ៏ខ្ពង់ខ្ពស់ជាអដ្ឋាក្នុងរយៈពេល55ឆ្នាំកន្លងមកនេះអាស៊ានបានឆ្លងកាត់ការផ្លាស់ប្តូរយ៉ាងខ្លាំងនិងប្រឈមនឹងការវិវត្តដ៏ស្មុគស្មាញរួមទាំងក្នុងទស្សនវិជ្ជានយោបាយសកលនិងកម្រិតដំបង់ អាស៊ានមិនត្រឹមតែជាសហគមន៍នយោបាយដ៏ស្អិតរមួតប៉ុណ្ណោះទេប៉ុន្តែក៏ជាសហគមន៍សេដ្ឋកិច្ចដ៏សកម្មប្រកបដោយការតបភ្ជាប់កាន់តែរឹងមាំទាំងផ្នែកហេដ្ឋារចនាសម្ព័ន្ធរូបវន្តនិងស្ថាប័នផងដែរកិច្ចប្រឹងប្រែងរបស់អាស៊ាន ក្នុងការជំរុញសមាហរណកម្មសេដ្ឋកិច្ចតំបន់បានរួមចំណែកយ៉ាងសំខាន់ក្នុងការប្រែក្លាយអាស៊ានឲ្យទៅជាមហាអំណាចសេដ្ឋកិច្ចធំលំដាប់ទី3នៅទ្វីបអាស៊ីនិងលំដាប់ទី4នៅក្នុងពិភពលោកបន្តពីបានស្ដាប់នៅព្រះរាជសាវនាការរបស់ព្រះករាណាព្រះមហាក្សត្រប្រមុខរដ្ឋប្រមុខអធិបតីនៃប្រទេស ជាសមាជិកអាស៊ានបានថ្លាយព្រះសពសោតការពោដល់មហាបវរក្នុងឱកាសព្រះរីកពិធីបុណ្យយាងក្រុងព្រះបរមសរិរីសម្បត្តិគម្រប់18ព្រះវស្សានៃព្រះរាជាជាម្ចាស់ជីវិតលុតត្បូងព្រះមហាក្សត្រនៃប្រទេសរាជាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត សមព្រះអង្គបានប្រកបនៅព្រះបរមសកគ្រប់ប្រការព្រះរាជសុខភិបលល្អបរិបូរព្រះកាយពលមមួននិងមានប្រជានុមីយយืนយូជាងរយប្រាំភាសាដើម្បីគង់ប្រថាប់ជាមហាមលបដត្រជាកសុខសានចម្រើនរុងរឿងដល់ព្រះរាជណាចក្រកម្ពុជានិងកូនចៅរបស់ព្រះអង្គជារៀងដរាបទៅឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិន និងគណៈបតិភូជាន់ខ្ពស់អមដំណើរទទួលបាននៅមហាគតិយុដោយបានប្រកាសជាមច្ឆាឆ្ល្វែលដបងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គស័ព្ប្រិរិទ្ធិហេតីប្រពៃគុទីនគណៈបតិភូជាន់ខ្ពស់សាធនារដ្ឋប្រជាមនិតជនដឹកនាំដោយឯកឧត្តមនាយរដ្ឋមន្ត្រីលីខឺឈៀងចូលថ្វាយបង្គំគោរសម្ដែងការគួសសម្ដី ព្រះករណាព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិរតីប្រពៃវិទានឯកឧត្តមច័ន្ទឌីដាន់ការអនុប្រធាននាយកប្ដីនៃសាធារណរដ្ឋឥណ្ឌានិងគណៈប្រតិភូចូលក្រាបថ្វាយបង្គំគាល់ ព្រះករាណាជាអម្ចាស់ជីវិតត្បូងព្រះមាតសម្ដេចព្រះបរមរមណីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្រិហរតីប្រពៃគទានឯកឧត្តមអង្គត្រឹងយោគាត់ទែរេសអគ្គលេខាធិការអង្គការសហប្រជាជាតិនិងគណៈប្រតិភូអមដំណើរអញ្ជើញចូលក្រាបថ្វាយបង្គំគោរសម្ដែងការគួសសម្បត្តិ ព្រះរាជាណាចក្រជាម្ចាស់វិលដដបងព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតបានអនុញ្ញាតឲ្យព្រះចៅស៊ូតង់ហាត់ជីហាសណាលប៊ូគែព្រះមហាក្សត្រនឹងជាព្រះប្រមុខរដ្ឋនៃប្រទេសប្រុយណេដារុយសិលឹមនឹងព្រះរាជប័ត្រប្រ ोम ទាំងគណៈប្រតិភូចង់ខ្ពស់អមដំណើរបានយាងចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ានលើកទី40និងទី41 នឹងកិច្ចប្រជុំកម្ពូលពាក់ព័ន្ធព្រមទាំងយាងមកអំពេញដំណើរព្រះរាជទស្សនៈកិច្ចផ្លូវរដ្ឋនឹងជាមតិភាពនៅព្រះរាជរិច្ចកម្មកម្ពុជាព្រះករាណាជាអមាចារ្យជីវលត្បូងព្រះបាទសម្ដេចព្រះបរមនាយព្រះមហាក្សត្រនៃព្រះរាជរិច្ចកម្មកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព្ទ ព្រះរាជハតីព្រះរាជទីនឯកឧត្តមផាមមិញជីញនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមព្រមទាំងគណៈប្រធិភូជាន់ខ្ពស់អមដំណើរចូលក្រាបថ្វាយបង្គំគល់ព្រះក្រណាតាជាអង្គអាចារ្យជីវិតលទ្ធិដបងព្រះបាទសំដេចព្រះបរមនីតព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជាហត្ត័យប្រពៃជនឯកដំវឿងឌិញហ្វេប្រធានរដ្ឋសភានៃសាធនរដ្ឋសង្គមនិយមវៀតណាមនិងគណៈបដ្ឋភូអញ្ជើញចូលក្រាបថ្វាយបង្គំគាល់ព្រះករណាជាអម្ចាស់ជីវិតលុតត្បូងព្រះបានសំណាច់ព្រះបរមនីតព្រះមហាក្សត្រជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជាហត្ត័យប្រពៃជនឯកដំជូអៅបូណាដេសដឱលីវរ៉ាម៉ាទីនវិនស្ទីន ចូលក្រាបថ្វាយបង្គំគាល់ថ្វាយសតੰងព្រះករណាជាអម្ចាស់ជីវិតលុតត្បូងព្រះបាទសំណាច់ព្រះបរមនីតព្រះមហាក្សត្រជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរិទ្ធិハតិប្រពៃទៀនឯកឧត្តមចារុស្លៅចូលក្រាបថ្វាយបង្គំគាល់ថ្វាយសតੰងនៅព្រះទីនាងទេវីវិនិច្ឆ័យ គណកាដែលឯកឧត្តមត្រូវបរដ្ឋភិបាលនៃសាធនរដ្ឋស្លូវ៉ាគីតែងតាំងជាអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ស្លូវ៉ាគីប្រចាំកម្ពុជាដែលមានវិស័ធស្ថាននៅទីក្រុងបាងកកព្រះក្រណាជាអង្ម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាមព្រះមហាក្សត្រជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសពព្រះរាជハរតីប្រុសរាជធានឯកឧត្តមមីកាមី Masahiro Akya riet toot wis smat nang pingsamatthep nai prateh japun chol krap thvai bangkom kwa khnong preah barom ri cheviang daembei krap thvai bangkom lie preah krana preah mahakasat khnong akas da aichdam Akya riet toot nai prateh japun baam banchop anat peskakam ka toot no kampuchea ព្រះទស្សនកជនជាទីគោរពជាបន្តបន្ទាប់នេះសូមគោរពអញ្ជើញព្រះទស្សនកជនទស្សនាក្នុងការសិក្ខាសាលានៅព្រឹត្តិការណ៍ភាពរបស់សម្ដេចព្រះសិត្រីព្រះវររិមិតាជាខ្មែរក្នុងសរសៃភាពសិកដីផ្លៃថ្ណូនក្នុងសភមង្គលជាទីគោរពស្ការរដល់កំពុងកំពពំផាត់ដែលព្រះអង្គមានព្រឹត្តិការណ៍នៅក្នុងឆ្នាំ2022ជាបន្តទូប្រង្គំជាខ្ញុំខ្ញុំអាចសូមលំអរកាយក្រាបថ្វាយបង្គំស្តាច់យើងតូតនឹងទស្សនាបន្តទៅ សម្ដេចព្រះមហាក្សត្រីព្រះវររិមីតាជាតិខ្វែក្នុងស្រីភីតសិគ្ដីថ្លៃធ្នោនិងសុភមង្គលជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជនតីលោកជំទាវម៉ារីអាមីលីតាស៊ីអាកីណូអាក្យរតទូតវិសាមញ្ញនឹងពេញសម្បត្តិភាពនៃសាធារណរដ្ឋហ្វីលីពីនប្រចាំកម្ពុជានិងសហការីជួយក្របថ្វាយបង្គំគွာសម្ដែងកាកុសមនឹងថ្វាយព្រះពរ សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងស្រីភៀបសក្ត័យថ្លៃថ្លោនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធហតីព្រះទាទីនលោកជំទាវចាកក្លិនបាកាវ៉ាន់និងសហការីជួរក្របថ្វាយបង្គំគល់សម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជាតិខ្មែរក្នុងស្រីភៀបសក្ត័យថ្លៃថ្លោនិងសុភមង្គល ព្រះប្រធានគតិយុសមាគមកាជរិទ្ធនារីកម្ពុជាជាទីស្គរដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសាប់ព្រះរិទ្ធិតីប្រពៃទីនលោកជំទាវបណ្ឌិតបិច្ចមនីអគ្គស្នងការនៃសមាគមកាជរិទ្ធនារីកម្ពុជាអ្នកមនាងស៊ីសបាត់កុនធីរ៉េតអគ្គស្នងការរងទទួលបន្ទុករដ្ឋបាលលោកជំទាវអុកញ៉ាតាន់ផាលីស្ថាបនិក នឹងជាទីប្រឹក្សាជាន់ខ្ពស់ក្រមមត្តកាយរិទ្ធនារីដំបွန်អាស៊ីប៉ាស៊ីហ្វិកព្រមទាំងគណៈបតិភੂសមាគមកាយរិទ្ធនារីកម្ពុជាយាងនឹងអញ្ជើញចូលក្របថ្វាយបង្គំគោរនិងថ្វាយព្រះពរ ក្នុងឱកាសដែលសពដាច់ព្រះមហាក្សត្រីព្រះវររិមេដាជីតខ្មែរក្នុងស្រីភ ীপ សេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសសមាគមកាយរដ្ឋនារីកម្ពុជាជាទីគ្រប់សក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសព ព្រះរាជハរតីប្រពៃយាទីនលោកជំទាវបណ្ឌិតប៉ិចច័ន្ទមុនីអគ្គស្នងការនៃសមាគមកាយរិទ្ធនារីកម្ពុជាអ្នកមនាងស៊ីសុវត្ថិកន្ធិរ៉េតអគ្គស្នងការរងទទួលបន្ទុករដ្ឋបាលយាងនិងអញ្ជើញចូលក្របថ្វាយបង្គំគាល់និងថ្វាយព្រះពរនៅព្រះរាជដំណាក់គុណធវផាក្នុងព្រះបរមរាជវាំង សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសិរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជハរតីប្រពៃជន ឯកឧត្តមថងច័ន្ទសេរីប្រធានសមាគមគម្ពីរអាល្លឺម៉ង់និងសហការីជោគ្របថ្្វាយបង្គំកលនិងថ្្វាយដងវាយនាថ្ងៃទី10ខែសីហាមុននឹងប្រតិទាននៅព្រះសាវនាកាដ៏វិសេសវិសាលនេះព្រះអង្គបានសពព្រះរាជរតីប្រតិទានឯកឧត្តមនិងសហការីអញ្ជើញជោគ្របថ្្វាយបង្គំនិងថ្្វាយគ្រឿងសករកៈបូជាថ្្វាយព្រះបរមរោគព្រះករណាព្រះមហាវីរៈស័ក្តិ ព្រះវររាជមេដាជីត្ធ៍ខ្មែរព្រះបរមរតនកោដជាទីសក្ការដ៏ខ្ពង់ខ្ពស់បំផុតកងនៅខាងមុខឈៀងអេសាននៃព្រះរាជដំណាក់គុណធវភាក្នុងព្រះបរមរាជវាំងសម្ដេចព្រះមហាក្សត្រីព្រះវររាជមេដាជីត្ធ៍ខ្មែរព្រះអង្គបានសពព្រះរាជហរតីប្រពៃទីន ព្រះរាជទរាប់ជាថវិកាចំនួន10,000ដុល្លារអាមេរិកដែលជាព្រះរាជទានដងឧត្តមរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្រាប់ជួយត្រួតត្រងសកម្មភាពរបស់សមាគមច្បាប់អាល្លឺម៉ង់ឲ្យកិច្ចដំណើរការយ៉ាងល្អប្រសើរបានតាមទៀតសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភិទ សិក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធតិយប្រពៃគទីនលោកជំទាវខេងសំវណ្ដាភរិយាឯកឧត្តមប្រសសុខុនអព្បញ្ញុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញដឹកនាំប្រតិភូលោកជំទាវលោកស្រីជាភរិយានៃប្រមុខរដ្ឋប្រមុខអធិបតីអាស៊ានចូលក្រាបថ្វាយបង្គំកលថ្វាយព្រះពល សំណាច់ព្រះមហាក្សត្រីព្រះវររិមិតាជាតិខ្មែរក្នុងស្រីភៀតសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិខិត័យប្រពៃទីនលោកចំទៀវឆេងហុងភរិយាឯកឧត្តមលីខឺឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមិនិតចិនចូលក្រាបថ្វាយបង្គំគាល់និងថ្វាយព្រះពើ ស <Sess> ម្ដេចព្រះមហាស្ត្រៃព្រះវររេជមេដាជីតខ្មែរក្នុងស្រីភៀបសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសັບព្រះរេជហនតីប្រពរព្រះទានឯកឧត្តមផាមមិញជីញនាយករដ្ឋមន្ត្រីនៃសាធនរដ្ឋសង្គមនិយមវៀតណាមព្រមទាំងអង្គឧបត្ថម្ភជាន់ខ្ពស់អមដំណើរក្រឡាប់ថ្វាយបង្គំគរសម្ដែងការគោរពនិងថ្វាយព្រះពរ ស on ំណាក់ព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងស្រីភៀបសេចក្តីខ្លៃថ្នោនិងសុភមង្គលជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរិទ្ធិនរតីប្រពៃជនឯកឧត្តមវឿងឌិញហ្វេប្រធានរដ្ឋាភិបាលនៃសាធារណរដ្ឋសង្គមនិយមវៀតណាមនិងគណៈបដ្ឋភូជោគរដ្ឋ្វាយបង្គំកលសំដែងការគោរពនិងថ្វាយព្រះពរ សម្ដេចព្រះមហាស្ត្រៃព្រះវររាជមេដាជីតថ្មែក្នុងសិរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជហនតីព្រះរាជទានអៃដ ਾਮ មីកាមីម៉ាសាហ៊ីរ៉ូអាក្យរេតូតវិសមច្ញនិងពេញសមត្ថភាពនៃប្រទេសជប៉ុនចូលក្រាបថ្វាយបង្គំគាល់សម្តែងការគួសសម្ដែងការគួសសម្ដែងនិងថ្វាយបង្គំលា ទ្រទាស់និកជនជាទីគោរពងារមកស្ថាប័នប្រសិទ្ធភាពវិញម្ដងសម្ដេចវិបុលសេនាប្រកបដៃសាយឈុំប្រធានប្រសិទ្ធភាពនៃប្រជាចក្រកម្ពុជាសម្ដេចក៏មានសកលភាពជាច្រើនផងដែរនៅក្នុងការលើកស្ទួយនៅសេដ្ឋកិច្ចសេដ្ឋកិច្ចប្រជាជននិងការបង្កើនឡើងនៅមុខមាត់របស់ជាតិទាំងក្នុងក្នុងបន្ដនិងលើឆាកអន្តរជាតិជាបន្តទៀតទៅទៀតនេះទូព្រះបង្គំជាខ្ញុំខ្ញុំអាចសូមលំអរកាយក៏ថ្វាយបង្គំស្ដេចយើងតូតនិងទស្សនាដូចតទៅ សម្ដេចវិបុលសេនាភក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីនៃព្រះរាជាណាចក្រកម្ពុជាអនុញ្ញាតឲ្យឯកឧត្តមប៊ូកៅភូមិវង្សໄយអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវតាំងតាំងថ្មីប្រចាំកម្ពុជាចូលជួបជูนសាតាំងនៅវិមានព្រឹទ្ធសភាគណៈកម្មាធិការចន្ទ្រៃប្រសិទ្ធិភាពបានប្រជុំក្រៅអធិបតីភាពដ៏កំពុងខ្ពស់ សំណダイបិបោសន្និប like ាតិសាយជំរំប្រធានប្រសិទ្ធភាពដោយមានរបៀបវារៈចំនួន2រួមមាន1ពិនិត្យនិងស្រាវជ្រាវលើសំណើរបស់គណៈកម្មការផែនការវិនិច្ឆ័យកសកម្មថនធានទឹកអូតាន័យយោបអភិវឌ្ឍចំណ្បတ်និងបរិស្ថានសូមដាក់សេចក្តីព្រៀងច្បាប់ស្តីពីការពាររកជាតិនិងភូតគាមអនាម័យទៅក្នុងរបៀបវារៈសវ័យប្រជុំលើកទី8ប្រសិទ្ធភាពនីតិកាលទី4 2 គํานាតរបៀបវារៈក្នុងការប្រជុំសម័យប្រជុំលើកទី8ព្រឹត្តិការណ៍ទី4 សម្ដេចមេបសនាភក្តីសាយឈុំប្រធានប្រសិទ្ធិនៃព្រឹទ្ធសភាកម្ពុជាបានទទួលជួបគណៈប្រតិភូក្រមមត្តភិប្រសិទ្ធិបារាំងកម្ពុជាដឹកនាំដោយឯកឧត្តមហ្វាំងសង់អេផ្លេសមាជិកប្រសិទ្ធិនឹងជាប្រធានក្រុមនៅវិមានប្រសិទ្ធិក្នុងឱកាសដែលឯកឧត្តមហ្វាំងសង់អេផ្លេដឹកនាំក្រុមប្រតិភូមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជានាថ្ងៃទី6ដល់ថ្ងៃទី15ខែឧសភា សំដេចវិបសនាភក្តីសាយឈុំប្រធានប្រសិទ្ធភាពនៃព្រះរាជរាជ្យកម្ពុជាបានអនុញ្ញាតឲ្យក្រាបតឹពភូសម្ព័ន្ធពិភពអ៊ីស្លាមដឹកនាំដោយអាយ៉ិតដាំមូហាម៉ាត់អាប់ឌុលការីអាល់អ៊ីសាអគ្គលេខាធិការនៃសម្ព័ន្ធពិភពអ៊ីស្លាមនិងជាប្រធានសមាគមសម្ព័ន្ធបញ្ញវន្តអ៊ីស្លាមចូលជួបសំដែងការគួរសមក្នុងឱកាសដែលអាយ៉ិតដាំដឹកនាំក្រាបតឹពភូបំពេញទស្សនកិច្ចនៅកម្ពុជា ថ្ងៃទី4ខែសីហាគណៈកម្មការចិន្ត្រៃប្រសិទ្ធភាពបានប្រជុំក្រោមវិធិបល័យភាពដ៏ខ្ពង់ខ្ពស់សំដៅពិបោសនាផ្នែកនៃសាយឆុមប្រធានប្រសិទ្ធភាពបន្ទាប់ពីបានពិនិត្យនិងពិភាក្សារួចមកគណៈកម្មាធិការចិន្ត្រៃប្រសិទ្ធភាពបានលើកនៅរបៀបវារៈដូចខាងក្រោមស្ដាប់របាយការណ៍របស់គណៈកម្មាធិការចិន្ត្រៃស្ដីពីសកម្មភាពនិងលទ្ធផលការងាររបស់ប្រសិទ្ធភាពនៅចន្លោះអាម័យប្រជុំប្រសិទ្ធភាពលើកទី8និងលើកទី9នីតិកាលទី4 ពីពិនិត្យឲ្យអយុបលលិខិតនៃព្រៀងច្បាប់ធម្មនុញ្ញស្ដីពីវិសាស្ត្រនកម្មមិត្ត្រា19ថ្មី1មិត្ត្រា89មិត្ត្រា98ថ្មីមិត្ត្រា102ថ្មីមិត្ត្រា119ថ្មី1និងមិត្ត្រា125ថ្មីណូនិងមិត្ត្រា125ថ្មី រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានិងមិត្ត្រា៣ថ្មីនិងមិត្ត្រា៤ថ្មីនៃច្បាប់ធម្មនុញ្ញបន្ទាយសម្ដាយធនីដឹកដំណើរការជាប្របកដីនៃស្ថាប័នជាតិ៣ពិនិត្យហើយអយុបល់លើសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធ៤ពិនិត្យហើយអយុបល់លើសេចក្តីព្រាងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើ១ កិច្ចប្រឹងប្រែងរវាងរិទ្ធិថាភិបាលនៃប្រាជណាចក្រកម្ពុជានិងរិទ្ធិថាភិបាលតំបន់រដ្ឋបាលពិសេសម៉ាកាយនៃសាធរដ្ឋប្រជាមនុចិត្តស្ដីពីការលុបបំបាត់ការយកពុនត្រួតគ្នាពាក់ព័ន្ធនិងពុនលើកប្រចាំណូលនិងការបង្ការការកិច្ចវេះពុននិងការជៀសវាងពុន 2. កិច្ចប្រឹងប្រែងរបស់រាជដ្ឋាភិបាលនៃប្រជាជាតិកម្ពុជានិងរដ្ឋាភិបាលសាធារណរដ្ឋតូគីស្ដីពីការជៀវាងការយកពុនត្រួតគ្នានិងការបង្ការការកឹបកេងបន្លំពុនពាកព័ន្ធនិងពុនលើប្រាក់ចំណូល 5. ពិណិត អ <caniser> យ <Zum voi> <cursus> <canf 000> ុបលលឺសេចក្តីព្រៀងច្បាប់ស្ដេចពិការអនុម័តយោព្រមឲ្យប្រជាជនចក្រកម្ពុជាចូលជាភិក្ខុនៃអនុសញ្ញាស្ដេចពីរជំនួយក្នុងករណីមានគ្រូមហន្ត្រាយឌីក្លែរឬគ្រូអាសនវិជុសកម្មសម្ដេចបវស្ណភិក្ដីសៃឈុំប្រធានប្រសិទ្ធិបានតតួជួបជាមួយនឹងឯកឧត្តមលេហៃជុងសមាជិកគណៈកម្មាធិការមជ្ឈំបៈនិងជាប្រធានគណៈ តពតុងបរទេសនៃគណៈកម្មាធិការមជ្ឈមបកកុមារិកវៀតណាមនៅវិមានព្រឹទ្ធសភាក្នុងឱកាសដែលឯកឧត្តមដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសជាកម្ពុជានាថ្ងៃទី22ខែសីហានាថ្ងៃទី28ខែកញ្ញានៅវិមានព្រឹទ្ធសភាសម្តេចវិបុលសេនាប្រកបដោយសេចក្តីសាយឈុំប្រមុខរដ្ឋស្ដេចទីបានអនុញ្ញាតឲ្យគណៈប្រតិភូគណៈកម្មការសិកអង្គរអង្គរស្រុកពុករលួយការប្រព្រឹត្តខុស និងពង្រឹងអភិបាលកិច្ចល្អនៃប្រសិទ្ធភាពនៃប្រាជញ្ញាចកថៃឡង់ដឹកនាំដោយឧត្តមនិវីឯកសឺថាវ៉ាត់វង្សសុវ័នប្រធានគណៈកម្មការជួយជួសំដែងកាកុសមក្នុងឱកាសដែលគណៈពតភូអញ្ជើញមកអំពេញទស្សនកិច្ចសិក្សាឆ្វេងយល់អំពីការប្រតិបត្តិឆានอำเภอពុករលួយនៅប្រាជញ្ញាចកកម្ពុជា នេះថ្ងៃទី5ខែតុលានៅវិមានប្រសិទ្ធិភាពសម្ដេចវិបុលសេនាភក្តីសឯជុំប្រធានប្រសិទ្ធិភាពនៃព្រះរាជណាចក្រកម្ពុជាបានទទួលជួបសហការជាមួយអាយុដាំ Manuel Marero Cross នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបាក្នុងឱកាសដែលអាយុដាំដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចមិត្តភាពនិងផ្លូវការនៅព្រះរាជណាចក្រកម្ពុជា សំណាក់វិបស្សនាភាកដីសាយឈុំប្រធានព្រឹទ្ធសភាបានអនុញ្ញាតឲ្យឯកឧត្តមតៅសកថាំងប្រធាននឹងជានាយកប្រតិបត្តិក្រមហ៊ុនទ្រុគ្យមនីគមវីតែលចូលជួបសំដែងការគួសសម្ក្រមហ៊ុនវីតែលគឺជាក្រមហ៊ុនទ្រុគ្យមនីគមធំជាងគេនៅប្រទេសវៀតណាមហើយក្នុងឆ្នាំកន្លងទៅបប្រតិបត្តិការក្រមហ៊ុនរកប្រាក់ចំណូលបាន12,000លានដុល្លារក្នុងនោះចំណូលប្រាក់សុទ្ធគឺ2,000លានដុល្លារអាមេរិក បន្តមកសម្ដេចវិបុលស ena ភក្តីសាយឈុំប្រធានប្រតិភិទ្ធភាពនៃប្រតិភិទ្ធចកកម្ពុជាបានដឹកនាំរដ្ឋបពតពូជន់គពូប្រតិភិទ្ធភាពអញ្ជើញទស្សនកិច្ចនៅរដ្ឋសភីនៃសាធនរដ្ឋសង្គមនិយមវៀតណាមមុននឹងជំនួបផ្លូវការជាមួយប្រធានរដ្ឋសភីវៀតណាមក្នុងជំនួបវិភាសាកាងារធ្វេភីគីជាមួយអាយដាមហ្វឿងឌិញហ្វេប្រធានរដ្ឋសភីនៃសាធនរដ្ឋសង្គមនិយមវៀតណាម សម្ដេចវិបុលសេនាប្រកបដោយស ай ឈុំបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមប្រធានរដ្ឋសភាវៀតណាមដែលបានផ្ដល់កិត្តិយសអញ្ជើញសម្ដេចដឹកនាំក្នុងវេទិកាព្រឹទ្ធសភាកម្ពុជាមកទស្សនកិច្ចក្នុងសភីបការដែលពិភពលោកក៏ដូចជាសភីបការក្នុងអំបនបន្តប្រែប្រួលឆាប់រហ័សមុខស្មាញប្រកបដោយហានិភ័យមិនអាចប៉ាន់ស្មានបានទាំងខាងវិស័យនយោបាយការទូតសេដ្ឋកិច្ចយោធានិងសន្តិសុខប្រទេសជាតិ ប្រតិក្កណ៍យ៉ាងទីបានពង្រឹងកិច្ចសហប្រតិបត្តិការយ៉ាងជិតស្និទ្ធដើម្បីសន្តិភាពអឯករាជភាពអធិបតេយ្យភាពបរណភាពក្នុងការអភិវឌ្ឍប្រទេសប្រកបដោយជីវភាពជាការឆ្លើយតបឯកឧត្តមហ្វ៊ុនឌិងហ្វេបានថ្លែងអំណរគុណចំពោះរដ្ឋពាកជួនពូចំពោះវៀតណាមនិងជាពិសេសការជួនពូដល់ដំណេកតំណងរវាងកម្ពុជានិងវៀតណាមសំដេចវិបុលសេនាប្រកបដោយសាយឈុំប្រធានប្រសិទ្ធិភាពនៃព្រះរាជណាចក្រកម្ពុជា បានអនុញ្ញាតឲ្យអាយដាមគ្រីស្ទប់អង់គ ਰੇ វរសាប្រធានគណៈកម្មការនយោបាយនៃសភាប្រាស្រះភាសាបារាំង AFP ចូលជួបសំដាយអង្ការគូសោមនៅវិមានព្រឹទ្ធសភាក្នុងឱកាសដែលអាយដាមដឹកនាំគណៈប្រតិភូបេសកកម្មសុឆន្ទៈនៃសភាប្រាស្រះភាសាបារាំង AFP បំពេញទស្សនកិច្ចកាងារនៅប្រទេសឥណ្ឌចក្រកម្ពុជា ទូតទេសនកជនចិត្តីគោរពបន្តពីទូតទេសនកជនបានទស្សនានៅសកម្មភាពជាច្រើនរបស់សម្ដេចវិបុលសេនាភក្តីសាយឈុំប្រធានប្រសិទ្ធិភាពនៃព្រះរាជណាចក្រកម្ពុជាជាបន្តតទៅនេះនៅក្នុងសពតការជីវប្រចាំឆ្នាំ2022សូមគោរពអញ្ជើញទូតទេសនកជនតាមដានទស្សនានៅសកម្មភាពរបស់សម្ដេចអគ្គមហាពញាចក្រហេនសំរិនប្រធានរដ្ឋសភានៃព្រះរាជណាចក្រកម្ពុជាលំដាប់តទៅនេះទូព្រះបង្កុំជាខ្ញុំខ្ញុំអាចសូមលំអានកាយក្រាបថ្វាយបង្កុំ បច្ចុប្បន្នយើងតូតនឹងទស្សនាដូចតទៅឯកឧត្តមដាតុស៊្រីអ៊ីស្ម៉ាអែលសាបរីប៊ីនយ៉ាកុបនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីបានចូលជួយសំដែងការកុសលក្នុងធ្វើសាវនាកាជាមួយសម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភីនៃកម្ពុជានៅវិមានរដ្ឋសភីក្នុងឱកាសឯកឧត្តមដឹកនាំគណៈប្រតិភូអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនិងជាមិត្តភាពនៅកម្ពុជា សម្ដេចអគ្គមហាភិយេស្តចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំគប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាដោយបានអនុម័តរបៀបវារៈចំនួន2រួមមាន 1អនុម័តយល់ព្រមលើសំណើសុំជ្រើសតាំងសមាជិកក្រុមប្រឹក្សាធម្មនុញ្ញមួយរូបសម្រាប់ឈ្មោះឯកឧត្តមអឹមសុស្ដីសមាជិកក្រុមប្រឹក្សាធម្មនុញ្ញដែលត្រូវបានបញ្ចប់អាណត្តិដោយប្រគល់ភារកិច្ចជូនអគ្គលេខាធិការដ្ឋានរដ្ឋសភាធ្វើសេចក្តីជូនដំណឹងផ្សព្វផ្សាយជ្រើសរើសបេក្ខជនឱ្យធ្វើបេឡាយការជូនគណៈកម្មាធិការចិន្ត្រៃយ៍រដ្ឋសភាវិញ2អញ្ជើញប្រជុំបានអនុម័ត ទទួលយកសំណើរបស់រដ្ឋាភិបាលនៅសេចក្តីព្រៀងច្បាប់ស្តីពីការការពាររកាជិត្រនិងភុតគីអនាម័យដោយប្រគល់ភារកិច្ចជូនគណៈកម្មការផែនការវិនិយោគកសកម្មអភិវឌ្ឍចំណបត្តិបរិបឋាននិងធនធានទឹកនៃរដ្ឋសភាពិនិត្យពិភាក្សាហើយធ្វើបាយការជូនគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាវិញ សម្ដេចអគ្គមហាភិយេស្តចក្រីហេងសំរិនប្រធានរដ្ឋសភាបានដឹកនាំកិច្ចប្រជុំគណៈកម្មាធិការចិន្ត្រៃរដ្ឋសភាលើសក្តីព្រៀងច្បាប់ដែលរដ្ឋសភាទទួលយកមកពិនិត្យសិក្សានេះមាន សេចក្តីព្រៀងច្បាប់ស្តីពីសวัสดิភាពមហូបអាហារត្រូវបានប្រកាសជូនគណៈកម្មការសាធារណការក្នុងដឹកជញ្ជូនត្រួគក្កនីកមប្រិយស្នីឧស្សាហកម្មរ៉ែធមពុលពាណិជ្ជកម្មរៀបចំដានដីនគរូបនីយកម្មនិងសំណង់និរដ្ឋសភីនិងសេចក្តីព្រៀងច្បាប់ស្តីពីវិសតនកម្មមេត្រា140នៃច្បាប់ស្តីពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដែលត្រូវប្រកាសឲ្យប្រើប្រាស់ដោយព្រះរាជក្រមលេខ លេខសរកម0508017ចុះថ្ងៃទី24ខែសុភាឆ្នាំ2008ជូនគណៈកម្មការនីតិកម្មនិងយុត្តិធម៌នៃរដ្ឋសភាដោយសហការជាមួយគណៈកម្មការសាធារណៈការនិងដឹកជញ្ជូនទ្រគមនីកមព្រៃសនីឧស្សាហកម្មរ៉ែធម្មពលពាណិជ្ជកម្មរៀបចំដណ្ដ័យនគររូបនិជ្ជកម្មនិងសํานักនីរដ្ឋសភា រដ្ឋសភានៃព្រះរាជណាចក្រកម្ពុជាបានបើកសម័យប្រជុំលើកទី7នីតិកាលទី6ក្រមអធិបតីភាពដ៏ក្ពង់ខ្ពស់សម្តេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភារបីវរៈមានចំនួន4ត្រូវបានពិភាក្សានិងអនុម័ត1ព្រះរាជសារព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6 2របាយការណ៍សង្ខេបស្តីពី សកម្មភាពការងាររដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី6និងលើកទី7នីតិកាលទី6 3ការបោះឆ្នោតជ្រើសតាំងឯកឧត្តមអ៊ុយកំអอนជាសមាជិកក្រុមប្រឹក្សាធម្មនុញ្ញអាណត្តិថ្មីសម្រាប់អាណត្តិ9ឆ្នាំជ្រើសតាំងដោយរដ្ឋសភានីតិកាលទី6 4ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការកែប្រែរដ្ឋធម្មនុញ្ញក្នុងភូតិកីអនាម័យ សំណាក់អគ្គមហាពញាចក្រីហេងសម្រិទ្ធប្រធានរដ្ឋសភានៃកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមបូកកៅភូមិវង្សសាយអគ្គរដ្ឋទូតថៃនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជា民ិតឡាវប្រចាំកម្ពុជាចូលជួបសំណែងការគុសុំនៅវិមានរដ្ឋសភាសំដេចអគ្គមហាពញាចក្រីហេងសំរិទ្ធប្រធានរដ្ឋសភា នៃព្រះរាជាណាចក្រកម្ពុជាបានបន្តដឹកនាំសម័យប្រជុំរដ្ឋសភាលើកទី7នីតិកាលទី6ដោយមានរបៀបវារៈចំនួន4របៀបវារៈទាំង4នោះមានការសម្រេចអំពីសពលភាពនៃអណត្តរបស់ឯកឧត្តមស្លេះពុនយ៉ាមីនជាតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ចាមជំនួសសម្ដេចឧត្តមទេពញិនហ៊ុនណេងដែលបានទទួលមរណភាព ការបោះឆ្នោតជ្រើសតាំងឯកឧត្តមកែវជិតិមាជាសមាជិកគណៈកម្មការមហាផ្ទៃការពិនិត្យនិងមុខងារសាធរណៈនិងឯកឧត្តមខឹមច័ន្ទគិរីជាសមាជិកគណៈកម្មការសាធរណៈដឹកជញ្ជូននិងទ្រគយពាណិជ្ជកម្មរ៉ៃធម្មពលពាណិជ្ជកម្មរៀបចំដណ្ដ័យនគររូបនិជ្ជកម្មនិងសំណង សម្ដ <rôlepot kilowat universal movement> <sum> <beug> េចអគ្គមហាពញាចក្រីហេងសំរនប្រធានរដ្ឋសភាបានទទួលជូបភាសាកាងាជាមួយឯកឧត្តមបណ្ឌិតមូហាម៉ាត់អាប់ឌុលកេរឹមអាល់អ៊ីសាអគ្គអគ្គលេខាធិការអង្គការសម្ព័ន្ធពិភពអ៊ីស្លាមនៅវិមានរដ្ឋសភា សម្ដេចបានលើកឡើងថាដំណើរទស្សនកិច្ចរបស់ឯកឧត្តមក្លេកខិតិកានេះពេលនេះបានបង្ហាញពីការយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់បងប្អូនសាសនិកអ៊ីស្លាមនៅកម្ពុជានិងបានឆ្លប់បញ្ជាក់អំពីដំណែងនិងកិច្ចសហប្រតិបត្តិការរវាងអង្គការរ៉ាប៊ីតាជាមួយនឹងរដ្ឋាភិបាលកម្ពុជា។ សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញដឹកនាំគិបជុំគណៈកម្មាធិការចិន្ត្រៃរដ្ឋសភានាថ្ងៃទី19ខែកក្កដាគិបជុំមានសេចក្តីព្រៀងច្បាប់ស្ដីពីវិសាទនកម្មមេត្រាមួយចំនួននៃរដ្ឋធម្មនុញ្ញនិងច្បាប់ធម្មនុញ្ញបន្ថែមផងដែរសេចក្តីព្រៀងច្បាប់ទាំង4ដែលគណៈកម្មាធិការចិន្ត្រៃអនុម័តទទួលយកមកពិនិត្យសិក្សាមាន 1. សិក្តិដីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមឲ្យព្រះរាជាណាចក្រកម្ពុជាចូលជាភាគីនៃអនុសញ្ញាស្តីពីជំនួយក្នុងករណីមីងគ្រោះមហន្តរាយនុយក្លេអ៊ែរឬគ្រោះអាសនវិច្ឆុកសកម្ម 2. សិក្តិដីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងចំណូលមិនមែនសារពើពន្ធ 3. សិក្តិដីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរាជាធិបាលនៃព្រះរាជាណាចក្រកម្ពុជា នាងរដ្ឋាភិបាលនៃតំបន់សេដ្ឋកិច្ចពិសេសម៉ាកាវនៃសាធារណរដ្ឋប្រជាមនិតចិនស្ដីពីការលុបបំបាត់ការយកពុនត្រួតគ្នាពាក់ព័ន្ធនឹងពុនលើប្រាក់ចំណូលនិងការបង្ការការកិច្ចវេភុននិងការជៀសវាងពុនកិច្ចប្រង្រ្គៀងរវាងរាជរដ្ឋាភិបាលនៃប្រជារដ្ឋចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋទូគីស្ដីពីការជៀសវាងការយកពុនត្រួតគ្នានិងការបង្ការការកឹបកេងបិលំ បុនពពាន់និងពុនលើប្រាក់ចំណូល4សក្ត័យព្រៀងច្បាប់ ធម្មនុញ្ញស្ដីពីវិសាទនកម្មមិត្រា19ថ្មី1មិត្រា89មិត្រា98ថ្មីមិត្រា102ថ្មីមិត្រា119ថ្មី1និងមិត្រា125ថ្មីនៃរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានិងមិត្រា3ថ្មីនិងមិត្រា4ថ្មីនៃច្បាប់ធម្មនុញ្ញបន្ថែមសំដៅធានានៅដំណើរការជាប្រកបដីនៃស្ថាប័នជាតិ សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាបានអញ្ជើញជាអធិបតីដល់គពងខ្ពស់ក្នុងពិធីប្រគពលើកទី77ប onn ឯកជាតិវៀតណាមនិងគូពអនុសាសវិរិលើកទី55ការបង្កើតទំនាក់ទំនងការទូតរវាងកម្ពុជាវៀតណាមសម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនបានមានប្រសាសន៍ លើកឡើងថាការរៀបចំពិធីនីឱកាសនេះជាបតកាដ៏មានសារៈសំខាន់និងមានខ្លឹមសារជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសទាំងពីរកម្ពុជាវៀតណាមដែលមានប្រវត្តិលះបង់រួមសោករួមទុកនិងជួយគ្នាទៅវិញទៅមកតាំងពីអតីតកាលរហូតមកដល់ពេលបច្ចុប្បន្ននេះសํานាក់អគ្គមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃប្រជារាជជនចក្រីកម្ពុជា បានអនុញ្ញាតឲ្យឯកឧត្តមលេហៃជុងសមាជិកគណៈកម្មាធិការមជ្ឈមបៈនឹងជាប្រធានគណៈតេកតងបរទេសនៃគណៈកម្មាធិការមជ្ឈមបៈកូមនីវៀតណាមព្រមទាំងគណៈបតិភូចូលជួបសំដែងការគូសសំនៅវិមានរដ្ឋសភានាថ្ងៃទី22ខែភัยហាឯកឧត្តមលេហៃជុងបានគ្រប់ជម្រាបជូនសម្ដេចប្រធានរដ្ឋសភាពីដំណើរទស្សនកិច្ចរបស់ឯកឧត្តមមកកាន់ ព្រះរាជាណាចក្រកម្ពុជានៅពេលនេះគឺដើម្បីលើកស្ទួយគំនិតទំន ደ ទំនងនិងសាមគ្គីភាពរវាងបកនិងបាក់រដ្ឋនិងរដ្ឋប្រជាជននិងប្រជាជនធ្វើឲ្យគំនិតទំន ደ ទំនងកាន់តែរឹងមាំនិងមានប្រសិទ្ធភាពម្លំតាមទៀតសម្តេចអគ្គមហាពញ្យាចក្រីហេងសម្រាប់ប្រធានរដ្ឋសភាបានជួយវិភាសាធ្វេភីគីជាមួយអគ្គនាយកដំវងដਿੰងហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមនៅរដ្ឋសភាវៀតណាម ក្នុងឱកាសសម្ដេចដឹកនាំក្របតពុធជន់គពោះរដ្ឋសភីកម្ពុជាបំពេញទស្សនកិច្ចផ្ល h កានៅប្រទេសវៀតណាមសម្ដេចប្រធានរដ្ឋសភីបានស្នើភិក្ខីរដ្ឋ សាធ Taberais... ារណរដ្ឋវ mais... ៀតណាមបន្តជួយបណ្ដំម្ដាថនធិមនុស្សដល់សាធារណរដ្ឋកម្ពុជាបន្តទៀតនឹងជួយជំរុញការຈັດរំលែកនិងផ្លាស់ប្ដូរបបិសោធលើផ្នែកវិទ្យាសាស្ត្រវិស័យកសកម្មដើម្បីជំរុញផលិតកម្មស្បៀងអាហារនៅតំបន់មេគង្គប្រែក្លាយតំបន់នេះជាជំរកសន្តិសុខស្បៀងដំបន់និងពិភពលោក ក្នុងនាមរដ្ឋសភាវៀតណាមឯកឧត្តមហ្វឿងដេងហ្វេបានស្វាគមន៍យ៉ាងកក់ក្តៅបំផុតចំពោះសម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនដែលបានវិលទំលៃគោះចំពោះដំណើរទស្សនកិច្ចរបស់សម្ដេចប្រធានរដ្ឋសភាវៀតណាមនាពេលនេះបានពូនជ្រុំពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការប្រទេសទាំងពីរពិសេសកិច្ចសហប្រតិបត្តិការក្នុងក្របខ័ណ្ឌរដ្ឋសភានិងរដ្ឋសភាឲ្យបានគ្រប់ជ្រុងជ្រោយបន្ថែមទៀត សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជាអធិបតីដ៏ខ្ពង់ខ្ពស់ក្នុងកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភាឲ្យអង្គប្រជុំបានអនុម័តតាមរបៀបវារៈដែលក្នុងនោះបានអនុម័តកំណត់ការប្រជ៉ឆេទបាក់សម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី6នៅព្រឹកថ្ងៃច័ន្ទទី3ខែតុលាឆ្នាំ2022 ទី1ព្រះរាជសារព្រះក្រណៈព្រះបាទសម្ដេចព្រះបរមនីរោដមសិហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី8នីតិកាលទី6 2របាយការណ៍សង្ខេបស្ដីពីសកម្មភាពការងាររបស់រដ្ឋសភាចន្លោះសម័យប្រជុំរដ្ឋសភាលើកទី7និងលើកទី8នីតិកាលទី6 3ការសម្ដេចអំពីសុពលភាពនៃអាណត្តិ របបបាយកជនចប់ឆ្នោតជិះតំណាងរាជនីតិកាតទី6នៃរដ្ឋសភាចំនួន2រូបឯកឧត្តមហេងប៊ុនថាន់តំណាងរាជថ្មីមណ្ឌលខេត្តរតនគិរីជំនួសឯកឧត្តមប៊ូលាំដែលបានទទួលមរណភាពឯកឧត្តមនុតជីតំណាងរាជថ្មីមណ្ឌលរាជធានីភ្នំពេញជំនួសឯកឧត្តមជីបស៊ីវ៉ុនដែលបានទទួលមរណភាព 4កាបុឈ្នាតត្រតាំងឯកឧត្តមច័ន្ទយឿនជាសមាជិកគណៈកម្មការមហាផ្ទៃកាពិជាតិនិងមុខងារសាធរណៈនៃរដ្ឋសភីនិងលោកចំទៀវស៊ុនសាភឿនជាសមាជិកគណៈកម្មការកិច្ចការប្រទេសសាកប្រតិបត្តិការអន្តរជាតិខុសនាការនិងបរមីននៃរដ្ឋសភី5កាពិភិសាសអនុម័តសេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយុលប្រោមលើពិធីសារទី4ស្តីពីវិសាស្ត្រនកម្មកិច្ចប្រង្រ្គៀងវិនិច្ឆ័យទូលំទូលាយអាស៊ាន សម្ដេចឯកមហាពញាចក្រីហេងសំរិទ្ធប្រធានរដ្ឋសភានាថ្ងៃទី5ខែតុលាបានអនុញ្ញាតឲ្យឯកឧត្តមမណែលမារីរ៉ូសក្រូនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋគុយបានិងគណៈបតិភូចូលជួបសំដែងការគុសំនៅវិមានរដ្ឋសភា ក្នុងឱកាសដែលអៃកដំដឹកនាំក្រណបតិភូមិមកអញ្ជើញទស្សនកិច្ចផ្លូវការនឹងមិត្តភាពនៅកម្ពុជាសម្តេចប្រធានរដ្ឋសភាបានຈັດទឹកវត្តមានរបស់អៃកដំនាយរដ្ឋមន្ត្រីនៅពេលនេះនឹងរួមចំណែកបញ្ធានទិដ្ឋក្នុងការជំរុញសន្ទុះកិច្ចសហប្រតិបត្តិការល្អដែលមានស្납ឲ្យបានកាន់តែប្រសើរថែមមួយកម្រិតទៀតស្របតាមប្របត្តំបាននឹងសកលលោកបច្ចុប្បន្នដែលមានការវិវត្តប្រែប្រួលយ៉ាងឆាប់រហ័សនាថ្ងៃទី26ខែតុលា ពិធីបើកជាផ្តើការគប្រជុំប្រចាំឆ្នាំវេទិកាសាភីអាស៊ីប៉ាស៊ីហ្វិកលើកទី30 APPF ទី30ដែលបានប្រព្វធ្វើឡើងនៅទីក្រុងបាងកកប្រទេសថៃសម្ដេចអគ្គមហាពញាចក្រីហេងសប្រធានរដ្ឋសភា រួមជាមួយឯកឧត្តមលោកជំទាវជាប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភាតំណាងរដ្ឋសភាដែលជាសមាជិក APPF បានអញ្ជើញចូលជួបសម្ដែងការគួរសមជាមួយឯកឧត្តមឈួនលីផៃប្រធានរដ្ឋសភានៃប្រទេសនជថៃនិងជាប្រធាន APPF លើកទី30នៅវិមានរដ្ឋសភាថៃ សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាបានចេញថ្លែងបတ်អន្តរកម្មនៅក្នុងកិច្ចប្រជុំពេញអង្គទី1នៃកិច្ចប្រជុំប្រចាំឆ្នាំ APPF លើកទី30នៃទីក្រុងបាងកកប្រទេសថៃ សម្ដេចប្រធានបានលើកឡើងថាវេទិកា APPF លើកទី30នេះនិយាយបញ្ជុំដ៏មានសារៈសំខាន់ដែលនឹងរួមចំណៃបន្ថែមទៀតដល់ការត្រិះរិះសកសន្តិភាពស្ថេរភាពវប្បធម៌និងវិបល្លាសកម្មសម្រាប់ប្រជាពលរដ្ឋនៅតំបន់អាស៊ីផាស៊ីហ្វិកក៏ដូចជាប្រជាពលរដ្ឋនៅទូទាំងពិភពលោក សំណ uhm ាក់ជាមហាបញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាបាញ់ចិញ្ចៀនជួបភិសាកាងាជាមួយឯកឧត្តមបណ្ឌិតជូសេរម៉ូហតតាប្រធាននិធិបតីនៃសាធនរដ្ឋប្រជាធិបតេយ្យទីម៉ុលេស្តេឯកឧត្តមបណ្ឌិតជូសេរម៉ូហតតាបានសម្ដែងការអបអរសាទរក្នុងក្តីសុបៃរីរីដោយឃើញកម្ពុជាមានការអភិវឌ្ឍយ៉ាងឆាប់រហ័ស សំណាក់កមហាបញ្ជាការីហេងសំរិនប្រធានរដ្ឋសភានៃកម្ពុជាបានអញ្ញាឯកឧត្តមផាមមិញជីងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសង្គមនិយមវៀតណាមចូលជួបសម្ដែងការគួរសមនិងធ្វើសាវនាការនៅវិមានរដ្ឋសភីខ no ឱកាសឯកឧត្តមនាយករដ្ឋមន្ត្រីនិងគណៈប្រតិភូអញ្ជើញបំពេញទស្សនកិច្ចជាផ្លូវការនិងចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី40និង41និងកិច្ចប្រជុំពាក់ព័ន្ធនៅទីក្រុងភ្នំពេញប្រទេសជាតិកម្ពុជា តបតាមការអញ្ជើញរបស់សម្ដេចអគ្គមហាពញ្យាចក្រីហេងសំរិនប្រធានរដ្ឋសភាឯកឧត្តមវឿងឌិញហ្វេប្រធានរដ្ឋសភានៃសាធារណរដ្ឋសង្គមនិយមវៀតណាមបានដឹកនាំคณะរដ្ឋភូច័ន្ទគួងគូរដ្ឋសភានៃវៀតណាមមកបំពេញទស្សនកិច្ចសិក្សាផ្លូវការនិងមិត្តភាពនៅព្រះរាជាណាចក្រកម្ពុជាព្រះរាជាណាចក្រកម្ពុជា ក្រមអធិបតេយភាពដ៏កំពុងពួររបស់សំណាក់អកមហាពញាចក្រីហេងសម្រាប់ប្រធានរដ្ឋសភានឹងជាប្រធានមហាសនนิบาតអន្តរសភីអាស៊ានលើកទី43រួមជាមួយប្រធានសភីអនុប្រធានសភីនិងសមាជិកនៃបណ្ដាប្រទេសអន្តរសភីអាស៊ានចំនួន8ប្រទេសជាមួយគ្នានេះមហាសនนิบาតមានកិច្ចប្រជុំតាមគណៈកម្មការជំនាញដែលដំណើរការប្រកបដោយជោគជ័យគួយទីមទនៈផងដែរមានដូចជា កិច្ចប្រជុំគណៈកម្មាធិការសភាស្ត្រីអៃប៉ាកិច្ចប្រជុំសមាជិកសភាស្ត្រីវ័យក្មេងអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការនយោបាយអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការសេដ្ឋកិច្ចអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការសង្គមគិច្ចអៃប៉ាកិច្ចប្រជុំគណៈកម្មាធិការរៀបចំសាវនាការវាងគណៈប្រតិភូអន្តរសភាស្ត្រីអាស៊ានជាមួយអ្នកលិខិតិកាអាស៊ានកិច្ចចតុនីរវាងអៃប៉ានិងសភាសង្កេតការ កិច្ចប្រជុំគណៈកម្មការបូកសរុបមហាសន្និបាតអន្តរជាតិលើកទី43បានអនុម័តប្រកួតដំណែងប្រធានអៃប៉ាលើកទី44ជូនទៅសាធារណរដ្ឋឥណ្ឌូនេស៊ី ទូតសាធារណជនជាទីគោរពស្របតការជាប្រចាំឆ្នាំ2022ដែលទូតសាធារណជនបានតាមដានទស្សនាបណ្ណនេះសូមស្លេះតែប៉ុណ្ណេះសិនសូមទូតសាធារណជនរងចាំតាមដានទស្សនានៅវេបបណ្តផ្ទះពេច ছাপ ឆាប់ខាងមុខទៀតនៅពេលនេះអ្នកខ្ញុំក្នុងក្រុមការងារសូមអរគុណសូមជម្រាបលា